ទេសភាពពេលរាត្រីនៅប្រទេសបារាំងបាទបងប្អូននេះគឺទូអ៊ីហ្វែលនៅបារាំងបាទបងប្អូនប្រហែលជាស្គាល់ច្រើនហើយបាទចំពោះខ្ញុំទៅលើកទី1បងប្អូនអើយគ្រាន់តែបានឃើញទូអ៊ីហ្វែលភ្លាមគឺមានអារម្មណ៍ថារំភើបបាទយើងធ្លាប់តែយើងឃើញតាមទូរទស្សន៍កញ្ចក់ទូរទស្សន៍ឬតាម Facebook អីចឹងបងប្អូនបាទយើងមិនអាចយើងគិតថាដឹងការមានវាសនាបានទៅទេស្រាប់តែនៅសសុកយើងបានទៅបាទអារម្មណ៍củaយើងគឺរំភើបខ្លាំងមែនតើបងប្អូនបាទអាចថាជាសំណាងបាទនេះហើយជាសំណាងរបស់ខ្ញុំបាទឃើញទេបងប្អូនសំណាងថាសំណាងគឺសំណាងហើយបាទហើយពេលរាត្រីនៅទីក្រុងប៉ារីសគឺស្អាតមែនបងប្អូនគឺស្អាតបងប្អូនគាត់តែឃើញដឹងហើយបាទមានបងប្អូនជនជាតិបារាំងមិនថាបារាំងមិនថាខ្មែរក៏គាត់ដើរលេងច្រើនឥឡូវនេះកាន់មកដល់ពេលព្រឹកបាទទេសភាពពេលព្រឹកក៏កាន់តែស្អាតលក្ខណៈមួយយ៉ាងម្នាក់បងប្អូនអរគ្នាបាទហើយខ្ញុំសំណាងមែនបាទបានបងប្អូនខ្មែរនៅប្រទេសបារាំងគាត់ចិត្តល្អគាត់ជូនខ្ញុំដើរលេងនៅទីក្រុងបុកដូនៅលីយ៉ុងនៅអូយ៉ាណានៅទីក្រុងប៉ារីសបាទនិយាយទៅបងប្អូនខ្មែរយើងគឺចិត្តល្អខ្លាំងមែនតើបាទឲ្យទៅលើខ្មែរយើងនៅកន្លែងណាអញ្ចឹងបាទស្ទុះស្ទែស្វាស្វែងឲ្យទៅរកធ្វើម្ហូបធ្វើអីញ៉ាំជូនទៅដល់លេងគ្រប់ទីកន្លែងបាទចៅការងារសុខចិត្តជូនយើងដល់លេងបងប្អូនបាទខ្ញុំពិតជាអរគុណដល់ទុកចិត្តបងប្អូនខ្មែរនៅបារាំងខ្លាំងមែនតើបាទគឺចិត្តល្អណាស់បាទខ្ញុំចុះវិយន្តហោះហែវបាទហែវអស់កម្លាំងបងប្អូនធ្វើម្ហូបធ្វើអីញ៉ាំនេះបងប្អូនឃើញនេះវីដេអូបាទសបាយជុំពុកម៉ែបងប្អូននៅបារាំងបាទហើយនេះដែរយើងកំសាន្តបាទកម្មវិធីជប់លៀងនៅទូតបារាំងបងប្អូនបាទនៅទូតបារាំងបាទនៅគៀនទូអ៊ីហ្វែលបាទអ្នកណារំទៅលោមបញ្ញាអត់ខ្វល់ទេសំខាន់គឺញ៉ាំបាទហើយចំពោះខ្ញុំវិញគឺអត់ចេះញ៉ាំស្រាទេបាទបានតដើរថតបងប្អូនយើងទេហើយបងប្អូនយើងក៏មិនញ៉ាំអីដែរបាទគ្រាន់ស្រាក្រហមតិចតួចសប្បាយជុំគ្នាទេបាទប្រកួតចប់អស់ហើយបាទប្រកួតចប់អស់ហើយអត់អីទេបាទយើងជប់លៀងបាទត្រូវថ្ងៃស្អែកឡើងគឺយើងត្រូវឡើងយន្តហោះទៅប្រទេសខ្មែរវិញបាទមកលោកគ្រូក្មេងគាត់សប្បាយគាត់នៅបារាំង5ឆ្នាំហើយបងប្អូនហើយ5 6ឆ្នាំហើយគាត់អត់តន់មកលេងស្រុកខ្មែរទេបាទហើយបាទបងប្អូនខ្មែរទៅគាត់សប្បាយចិត្តហើយនេះអេម៉ាបាទអេម៉ាអូចេះរំក្បាច់ខ្មែរទៀតបាទមិនធម្មតាទេហើយឡើយយត្រាបាទក្បាច់អីទេបាទក្បាច់មានប្រមាណចេញមកហើយបាទអ្នកចម្រៀងពីកម្ពុជាទៅមាន3នាក់បាទមានពូណាងបាទលោកគ្រូក្មេងសៀងហៃហើយអេដមីនកំសុងបាទសុទ្ធតែជាតារាចម្រៀងប្រចាំប៉ារីសហើយមកពីខ្មែរតែនេះគ្រូពុកគ្រូក្មេងបាទប៉ារបស់គ្រូក្មេងយូរទៅលេងកូនម្ដងសប្បាយអាណាណៃមើលបាទសប្បាយនឹងបត់អីខ្លះទេបងប្អូនអើយផ្លេចហើយយូរដែរហើយបាទនេះគឺជាអនុស្សាវរីយ៍ទេបងប្អូនបាទមិនមែនបច្ចុប្បន្នទេបាទយូរហើយជិត1ឆ្នាំហើយលោកគ្រូអាបែលនេះបាទកំពុងតែកេះហ្គីតាបាទម៉ាស៊ីបាទបាត់ម៉ាស៊ីបាទរត់នឹកឃើញហើយបាទអូថ្ងៃនឹងសប្បាយបងប្អូនអរគ្នាអើយនិយាយថាមិនខ្វះអីហូបមិនខ្វះអីញ៉ាំអីសប្បាយទៀតបាទហើយតារាចម្រៀងសូម្បីតែខ្ញុំឈរផ្ទះដៃនឹងក៏បងប្អូនខ្មែរយើងនៅនឹងឲ្យលុយចាយដែរបាទឥឡូវកាត់មកដល់ឡើងយន្តហោះទៅកម្ពុជាវិញហើយបងប្អូនបាទខ្ញុំជិះជើងយន្តហោះចិនបាទអារម្មណ៍បានឲ្យទៅដល់ផ្ទះទេនៅលើយន្តហោះ15ម៉ោងបងប្អូនបាទពីបារាំងមកដល់ខ្មែរគឺ15ម៉ោងគឺយូរខ្លាំងមែនទែនហើយអ្វីដែលចម្លែកខ្ញុំជិះគឺជួបដូចថាហោះអញ្ចឹងបាទអត់ដឹងថាអីគេបងប្អូនបាទដូចថាហោះអញ្ចឹងមើលបងប្អូនមើលទាំងអស់គ្នាមើលដូចថាហោះអញ្ចឹងទេសភាពខ្ញុំថតផ្ដិតមកពីលើយន្តហោះបងប្អូននេះអូឃើញដូចថាហោះដូចខ្ញុំអត់បាទគឺខ្ញុំឃើញផ្លែកពេកគឺខ្ញុំថតបាទហើយឥឡូវនេះគឺយើងបានមកដល់ប្រទេសយន្តហោះពោធិ៍យន្តតុងហើយបាទនឹកកូនខ្លាំងមែនទែនបែកកូន1ខែ1សប្តាហ៍បាទនឹកគ្រួសារនឹកប្រពន្ធនឹកកូនបងប្អូនខ្ញុំមកទទួលខ្ញុំទាំងអស់គ្នាបាទហើយមានអីក៏ក្តៅជាងជួបជុំគ្រួសារទេបងប្អូនអរគ្នាអើយយើងបានជួបជុំគ្រួសារយើងវិញហើយគឺនឹកសែននឹកខ្លាំងណាស់ឥឡូវនេះបានជួបអាកូនអាខូចហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាបាទអរគុណជំរាបលា